បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអ្នកគ្នាតាំងតានិយមតាមដានព័ត៌មានថ្មីថ្មីបាទនឹងចម្រិតនឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមYouTube បាទគណៈពេលនេះផងដែរឆានែលមេដឹកញោមរបស់ខ្ញុំបាននឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាហ៊ីនណាអត្រីលើដងផ្លូវដឹកប៉ះស្រីស្អាតដល់កន្លែងស្ងាត់ស្រាប់តែជប់កងបីដល់ចាញ់មួយសន្ទុះត្រឡប់មកវិញកុហក ទៅសង្គ្រប់តែម្ដងដើម្បីតែបាទពុកម៉ែបងប្អូនប្រិយមិត្តអ្នកគ្នាបាទសូមជួយចេះសៀមរយៈមួយ ធ្វើជាឈប់រួចដើរទៅនោមបាត់ឆឹងមួយសន្ទុះលុះដើរមកវិញក៏ស្ទុះចូលមកចាប់នាងគៀបអោបថើពនប៉ងរំលោភតែត្រូវនាងឬបំរះហើយស្រែកឆោឡាវទើបអ្នកបកកង់3នោះរត់ទៅបើកប៉ះរត់ជន់គេចតទៅមុខផ្ទះបាទ រហូតភញផ្អើឆោឡៅដល់ប្រជាពលរដ្ឋនាំគ្នាជិះម៉ូតូដេញតាមខាត់ប្រកុលឲ្យសមត្ថកិច្ចដែលហេតុការណ៍នេះបានកាត់ឡើងនៅសង្កាត់ព្រៃសរខណ្ឌដង្កោយុវតីរងគ្រោះមានអាយុ15ឆ្នាំស្នាក់នៅផ្ទះម្ដុំព្រៃសរសង្កាត់ព្រៃសរខណ្ឌដង្កោភ្នំពេញមានស្រុកកំណត់នៅភូមិទួលរកាសង្កាត់ចក្រអង្រែក្រំខណ្ឌមានជ័យ ចំណែកបរោះអ្នកបាក់កង់3មិនត្រូវបានស្គាល់អត្តសញ្ញាណនោះទេបានបាក់កង់3ផាសអាប់ពណ៌សពាក់ស្លាកលេខកណ្ដាល1A3143មុនពេលកើតហេតុយុវតីរងគ្រោះបានជិះម៉ូតូទៅដើរលេងជាមួយមិត្តភក្តិនៅកោះពេជ្រ តែពេលត្រឡប់មកផ្ទះវិញដល់ចំណុចស្ពានដែកចំការដូងមិត្តភ័ក្ររបស់នាងមានការរវល់បន្ទាន់ត្រូវត្រឡប់ទៅវិញជាបន្ទាន់ដោយប្រាប់នាងឲ្យឈររងចាំហៅផាសអាប់ដើម្បីជិះទៅផ្ទះលុះឡើងជិះបានមួយសន្ទុះស្រាប់តែអ្នកបើកផាសអាប់កង់3អសុំទោសអ្នកបើកកង់3ផាសអាប់ បាក់បាត់ចូលទៅក្នុងបុរីលឹមឈៀងហាក់យឺតៗនាងក៏ប្រាប់ឲ្យលឿនជាងនេះបន្តិចទៀតទៅព្រោះប៉ារបស់នាងកំពុងចាំផ្លូវនាងត្រឡប់ទៅផ្ទះវិញលុះទៅដល់ផ្លូវស្ងាត់មួយអ្នកបើកកង់3ក៏ឈប់ចុះដើរទៅនោមពេលត្រឡប់មកវិញក៏ស្ទុះចូលមកចាប់គៀកកអោបថាប៉ុនប៉ង តែត្រូវបាននារីឬបំរះហើយស្រែកឆោឡោថាចៅចៅខណៈនោះមានបរោះនារី2នាក់ប្តីប្រពន្ធជិះម៉ូតូដុបគ្នាមកដល់ហើយសួរនាំមានរឿងអ្វីភ្លាមនោះជន់សង្ស័យក៏បើកកង់3ផាសអាប់ដុបនាងចេញពីកន្លែងផ្លូវស្ងាត់ទៅយ៉ាងលឿនហើយបរោះ នារី2នាក់ប្តីប្រពន្ធនោះក៏បានជិះដេញតាមពីក្រោយមកដែរតែត្រូវបានអ្នកបើកផាសអាប់បើកគៀនអ្នកបើកម៉ូតូអ្នកដេញតាមពីអ្នកប្តីប្រពន្ធនោះដួលរលាត់ដៃរបួសស្រាលដែរហើយជនសង្ស័យបានព្យាយាមបើករត់បន្តទៀតតាមខ្លងទ្វារច្រកចូលបុរី រួចបាត់ឡើងនៅផ្លូវ272តែត្រូវបានប្រជាពលរដ្ឋនាំគ្នាដេញតាមស្ទាក់ខាត់បានតែម្ដងក្រោយពេលកាត់ហេតុក្រុមអ្នកយកព័ត៌មានក៏បាននាំគ្នាសួរសំទោសសាកសួរអ្នកបើកកង់3ផាសអាប់ដើម្បីសុំធ្វើការបំភ្លឺហេតុការណ៍ខាងលើនេះដែរតែអ្នកបើកកង់3នោះយកក្រមាបិទបាំងមុខនិងមិនព្រមនិយាយអ្វីនោះទេ ទើបសម្បត្តិកិច្ចនាំខ្លួនជនសង្ស័យនោះទៅធ្វើការសាកសួរនៅស្នាក់ការប៉ុស្តិ៍នគរបាលដង្កោតែម្ដងបាទពុកម៉ែបងប្អូនប្រិមត្តអគ្នាបាទគឺតាក់ទងជាមួយអ្នកបើកបាទកង់3ផាសអាប់
that dub nari sros at that mean chat pon pong chong rum lop tai lat phol chong kroy trou ban prachea po rot chap man ba prakol oy samat kech tae mdong ye chong chap nei poramien ni ba ko som thoe ka akun chompoh puok mae bong bon praimat ok nea da ban chamnai pe velea da mean damlai khruang ka tae ban chmua no poramien chnae robak chom bat ro komhok ko chkong tang lai rue ko mean piek lo lok pa kha chomnoch na muoy nei ka an poramien tang srong ko som meta khantai ning apai to phong som akun som chmrub lia